្រវឹងស្រាខ្លាំងបោករជនទៅបុកដើមឈើវត្តភ្នំខ្ទេចមួយកណាត់មើលមុខសំណាងមនុស្សមិនគ្រោះថ្នាក់ប្រហែលដោយសារស្រវឹងស្រាខ្លាំងបុរសម្នាក់បានបោករជនទំនើបរបស់ខ្លួនម៉ាក់ម៉ាស្ដាក្នុងល្បឿនលឿនរួចជ្រុលចង្កូតទៅបុកខឿននិងឡើងទៅបុកដើមឈើរង្វង់មូលវត្តភ្នំបណ្ដាលឲ្យរជនខូចខាតផ្នែកខាងមុខទាំងស្រុងករណីគ្រោះថ្នាក់ចរាចរណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 7:00 រំលងអាធ្រាត្រឈានចូលថ្ងៃទី17ខែកញ្ញាឆ្នាំ2015នៅចំណុចរង្វង់មូលវត្តភ្នំស្ថិតក្នុងសង្កាត់វត្តភ្នំខណ្ឌដូនពេញរាជធានីភ្នំពេញសាក់សីនៅកន្លែងកាត់ហេតុបានឲ្យដឹងថានមុនពេលកាត់ហេតុគេបានឃើញរថយន្តមានរថយន្តមួយគ្រឿងម៉ាក់ Mazda ពណ៌សពាក់ស្លាកលេខភ្នំពេញ 2AC3898 បើកបរដោយបុរសម្នាក់និងអ្នករួមដំណើរម្នាក់ធ្វើដំណើរតាមបណ្ដោយផ្លូវព្រះនរោត្តមក្នុងទិសដៅពីត្បូងទៅជើងក្នុងល្បឿនលឿនលោកមកដល់ចំណុចកាត់ហេតុបួងចង្កូតមិនតាន់ឲ្យរួចក៏ជ្រុលទៅបុកនឹងដើមឈើរង្វង់មូលវត្តភ្នំពេញទំហឹងបណ្ដាលឲ្យរថយន្តបាច់កង់ខាងមុខផ្នែកខាងស្ដាំខូចខាតយ៉ាងដំណំតែសំណាងល្អមិនបណ្ដាលឲ្យអ្នកជិះនៅក្នុងរថយន្តរងរបួសនោះទេក្រោយកាត់ហេតុកម្លាំងសមត្ថកិច្ចមូលដ្ឋានបានសហការជាមួយនឹងកម្លាំងជំនាញចុះធ្វើការវាស់វែងរួចស្ទូចរថយន្តបង្កយកទៅរក្សាទុកនៅការិយាល័យចរាចរណ៍រាជធានីភ្នំពេញដើម្បីរងចាំធ្វើការដោះស្រាយនាពេលក្រោយ។